ឆ្លាញ់កូនគេលោកមេគោ3ខ្លះនៅកូនខ្ចីមិនទាន់លែងបើបានជាង3លានទៅតែដឹងស្រីខ្មៅរកស៊ីលោកខ្ចៅនៅភូមិបង់ខ្ចាងនាងនោះចរិតល្អចិត្តល្អគ្រប់យ៉ាងពីមុនជើងកាងអាងដើរកាប់ចាក់ឥឡូវកែចិត្តដល់លោកក្តឹបមកនៅមុខរោងចក្រដាក់ទុនជាមួយចិនយេសូរិយាតាញ់រះរើទាំងឡាច់ផឹកស៊ីតិចតិចមិនស្រវឹងផឹកស្រាមានស្រីលួចឆាតកុំឲ្យប្រពន្ធដឹងបើអញប្រាប់ហើយនៅតរឹងបៃក្បាលអាណាបៃក្បាលទៅវើយអូខេលលោកត្រាំងយំត្រូលក្អែកបូលលៅលៅជីងចក់ពាក់គ្នាហ៊ីងយំក្នុងទឹកអោះអូហូមានន័យណាស់មានន័យណាស់ចោបាត់អីហើយចោបាត់អីហើយយីអម៉ៃហៅខ្ញុំមកធ្វើអីអាឡេហ្នឹងចិត្តមានព្រឹត្តិការឆ្លងឆ្នាំហើយធំណាស់ព្រឹត្តិការឆ្លងឆ្នាំញ៉ាំងអីអត់មានរំជើបរំជួអីតិចទេអីជើបឯងរន្ធត់នេះអាហើអានេះរន្ធត់អត់ញ៉ាំអីរំភើបមួយឆ្នាំនឹងនិយាយពីអស់ទោះព្រឹត្តិការធំណាស់បាទតែវាមានកម្មវិធីគេគ្រប់សពបែបយ៉ាងតែឯងនឹងវាចាប់អារម្មណ៍ការប៉ណាំងណាប៉ណាំងការប៉ណាំងគោបាទអូប៉ណាំងគោខ្ញុំហីប៉ណាំងគោអត់ទេគោនឹងខ្ញុំហ្មងហ្នឹងមានកបីមានសេះណែណាមានគោមានកបីមានសេះថ្ងៃហ្នឹងអស់ទោះហ្មងនេះសេះសេះសេះវាគោខ្ញុំអើបើលូនដូចជុះយកពៀនឲ្យភូមិយើងឲ្យបានណាអីទុកចិត្តលើខ្ញុំបំពន់កម្លាំងទុកនឹងហើយថ្ងៃហ្នឹងគេមានតាំងពីគេតាំងពីពណ៌ផលិតផលមួយភូមិមួយយុបឡើងមានខុនសឺតអូចំទំនើបចម្រោះហ្មងហ៎គេប៉ណាំងនៅណាអាប៉ណាំងនៅវាមានឈ្នះឈ្នះហ្នឹងទល់មុខពហុកីឡាឋានមរតកដៃជោអូអូហើយជិះទៅតាមណាជិះតាមស្ពានបែកភ្នៅយើងទៅអូម៉ាម៉ាម៉ាភ្លែកដល់បាត់ហើយហើយកម្មវិធីហ្នឹងគេធ្វើនៅថ្ងៃណាវិញអូថ្ងៃ29ថ្ងៃ30 31 29 30 31ញ៉ាំងហើយថ្ងៃ3ថ្ងៃបាញ់កញ្ជ្រោចអូអស្ទះងប់ញុំសេះខ្ញុំដល់តែឈ្នះវាហើយអើឯងយកអាជ្រងនឹងអាជ្រូកទៅមែនជ្រងអាជ្រូកខ្ញុំនោះប៉ុណ្ណាទៅ29 30 31ថ្ងៃហើយអើទៅផ្ទះវិញកុំភ្លេចទិញពងកងានឲ្យវាបើអូនឹកខ្ញុំអំខ្ញុំទៅទិញស្មៅឲ្យសេះខ្ញុំស៊ីអំហ្នឹងអញ្ចឹងបានថាកុំភ្លេចបាទបាទ29 30 31ថ្ងៃឆ្លងឆ្នាំឆ្នាំទៅមើលទាំងអស់គ្នាមកកីឡាដើម្បីសុខភាពចាក់បាត់ថាវាមានរូបមានរោគតែមានចាស់មានឈឺក៏ប៉ុន្តែគេហៅថាកីឡាដើម្បីសុខភាពពីជំនាន់ខ្ញុំអើកីឡាមកអើវិធានជីណាអើរឹបគូនណាហ៎បបាជីណាតឹងវិធានហ្មងអីអាមិនដែរហៅថាកីឡាបោះស្រួលឯងມັນទៅកន្លែងម៉ាសាហើយខ្ញុំទៅប្នាំងមើលគេនឹងប្នាំងមួយឆ្នាំគេទៅឯងធ្វើឲ្យលឿនទៅរៀនធ្វើ
ហើយគម្រោងគេក៏ប្រណាំងប៉ុន្មានថ្ងៃប្រណាំង3ថ្ងៃថ្ងៃណាកម្មវិធី3ថ្ងៃចាប់ពីថ្ងៃ29 30 31ហំរងខ្ញុំឈ្នះទាំង3ថ្ងៃហ្នឹងហ្មងចុះអើបងឈ្នះមិនបានដណ្ដើមពៀនអីអាក៏ភ្លើដាច់ខ្សល់កូនងាប់អីវាមានកម្មវិធីច្រើនណាស់តោះឥឡូវធ្វើតាមអូវភាក់ដល់ហ1 2 3ជ្រេរិចជ្រេរិចជ្រេរិចជ្រេឯងធាក់អង្គអញ្ចឹងឯងឆ្លងផ្លូវឡានបុកងាប់ហើយធាក់លឿនពេកចាប់ប្រាំងពន់ផុតឆាកលើអីឯងធាក់លឿនចេះចំនួនអើអាកូនអញប៉ណ្ណាំងបោកបានពៀនរាល់ឆ្នាំមិនដូចឯងសើកសើកចឹងទេខ្ញុំគង់ឈ្នះទេតែឲ្យខ្ញុំហាត់ទីលានណាឲ្យវាស្លាក់តិចមកតោះឥឡូវទៅហាត់នៅខាងក្រៅជាមួយអើទីកន្លែងគេប្លុកនោះនៅណានៅឆ្លងស្ពានប្រេងភ្នៅទៅឃើញហ៎អូនៅទីនេះហ្នឹងអើមកនោះណែណាអូនតោះទៅជាមួយអើមកបញ្ញត្តិទៅជាក់នៅខាងក្រៅបងជួយដាក់តិចមើលអូយអើយម៉ែមីអូនស្អីគេអូយចាជួយតិចសោះមុខណាកែបនេះអូននេះអូនណាម៉ែដាក់នៅនេះម៉ែអាទូចនេះលយស្អីមីអូនអូយតែប៉ុណ្ណឹងដឹងមកអេហ្មងម៉ែកូនទាំងអស់គ្នាបានធៀមខ្លួនហើយនៅណាណែទាំងអស់គ្នាហ្នឹងហើយឯម៉ែថ្ងៃទី29 30 31ឆ្លងឆ្នាំសកលងាប់គ្នាត្រៀមអស់នៅហើយអើយអូយម៉ែខ្លួនហើយអីម៉ែបែចាំភ័យឯងញោមមកខំប្រឹងអស់អស់ពីលទ្ធភាពបញ្ចេញអស់ថ្មីដៃខំប្រឹងឌីហ្សាញផ្កាញ៉ៃរួមទៅខ្ញុំនឹងយកទៅដាក់នៅស្តង់យើងឲ្យមើលទៅឃើញលេចធ្លោជាងគេហ្មងហ្នឹងហើយឲ្យបងប្អូនដើរទៅមានចំណាប់អារម្មណ៍ហ្មងចាំនិយាយថាផលិតផលក្នុងស្រុកយើងឲ្យវាលេចធ្លោជាងគេនៅស្តង់របស់យើងសំខាន់ស្នាដៃខ្ញុំពិតពិតល្អណាស់អូនដាក់ឈ្មោះឲ្យនៅដាក់ឈ្មោះឲ្យឯងឈ្មោះអីមីអូនឈ្មោះអាសាវែនអូកូនឥឡូវនេះម៉ែសួរមួយទៀតណាកូនណាចាំឆ្លើយជាមួយម៉ែម៉ែសួរថាមូលដ្ឋានគ្រឹះនៃវិមានឈ្នះឈ្នះតើមានអ្វីខ្លះនយោបាយឈ្នះឈ្នះមានសន្តិភាពអូមានការអភិវឌ្ឍអឺមេត្តាភូមិរងរឿងអេកូននេះឆ្លាតឆ្លាតណាស់វៃបន្តតែមានរបស់ទាំងអស់ហ្នឹងឯងបានរងថ្ងៃហ្នឹងគឺខ្ញុំសប្បាយចិត្តយើងរកស៊ីអីក៏បានដែរម៉ែឃើញអត់សុចរិតភាពពេញធឹងហ្មងឲ្យតែអំពើសុចរិតណាកូនចាហើយឥឡូវហ្នឹងជិតដល់ថ្ងៃហើយថ្ងៃទី29 30 31អូយចាំមើលដឹងសបាយមិនទៅម៉ែណែនៅម្ដុំណាខ្ញុំភ្លេចបាត់អីអូយប្រាប់ម៉ាត់ដងអត់ចេះចាំទេអានៅឆ្លងស្ពានព្រែកភ្នៅទៅដល់បាត់ហើយឆ្លងស្ពានព្រែកភ្នៅទៅចុះទៅងាយរត់ទេកម្មវិធីគប់បង3ថ្ងៃ3ថ្ងៃកម្មវិធីមានតាំងពីបុរាណមានតាំងពីសម័យកុំជ្រួចបាញ់សាហាវសាហាវណាអូយយើងទៅមែនហើយកូនចាំយើងនេះចប់យប់ឡើងម៉ែនាំកូនទៅមើលសិល្បៈហ្នឹងហើយបងសួរបងមួយសិនគេចាប់ផ្ដើមម៉ោងប៉ុន្មានមកគេលេងតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង2ដល់យប់អូម៉ែបងមកសួរមួយទៀតពូម៉ាក់ខ្ញុំនៅខេត្តក៏ថាទេទៅមើលអស់លុយអត់អូចូលមើលដោយសេរីគ្មានអស់លុយមួយរៀលទេយើងទេហើយអ្នកសុងអ្នកភូមិយើងមកមើលឯណាណាគេមានល្បៃល្បំច្រើនណាស់មែនទេម៉ែណាអត់ដឹងថាបើ
អត់ដឹងថាវិមានឈ្នះឈ្នះនឹងនៅកន្លែងណាចាំខ្ញុំប្រាប់វិមានឈ្នះឈ្នះនឹងឆ្លងស្ពានប្រែកភ្នៅទៅនៅទល់មុខពហុកីឡាឋានមរតកដេជោអើយសួររោមសួរច្បាស់ចេះឆ្លងស្ពានប្រែកភ្នៅដល់បាត់ផ្លប់ថ្ងៃនោះឆ្លងស្រាំ3ថ្ងៃនោះមិនបាច់ចាំតរអីច្រើនទេចោះតពីស្ពានទៅមនុស្សលងលងចាដឹងអាចារ្យហើយគឺមានលបៃលបានច្រើនមានតែពីអីគេម៉ែគេប៉ណ្ណាំងគោប៉ណ្ណាំងគោប៉ណ្ណាំងក្បីប៉ណ្ណាំងសេះគឺលេងកងទៀតអឺប៉ណ្ណាំងកងជាពិសេសសិល្បៈគ្រប់បែបយ៉ាងទាំងអស់មានតាំងពីបុរាណមានតាំងពីសម័យម៉ែចូលចិត្តបុរាណម៉ែទៅមើលបុរាណហើយនេះមីអូនទូចទូចនេះគេមានបញ្ចេញស្នាដៃធ្វើមហូបធ្វើមហូបធ្វើអីមានឆ្នាំណៃឈើអីមានឯងទៅមើលទៅហ្នឹងឯងទៅមើលឆាប់ចេះឆ្នៃប្រឌិតតោះតោះឥឡូវតោះយកទៅវិញទាំងអស់ទាំងអស់ណាຕົកទៅຕົកតែងកន្លែងស្តង់យើងមែនណាតោះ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 អាទៅនេះតោះយកតាសវែនទៅលេងស្តង់តោះកូនអស់នេះកំណើតវាទាញអត់ចង់រួចមួយថ្ងៃមួយថ្ងៃបង្ហាត់បង្រៀនវានៅឃើញតែវិចិត្រឆ្លងឆ្នាំហ្នឹងទៅប្រឡងប្រជែងគេយកពៀនខ្លាចតែបានពៀនវាមកពីងវិញហើយតែពីងហ្នឹងឯងរែកទឹកងាប់ទៀតហើយតែស្មាហ្នឹងវាមិនទាន់ភញាក់ទៀតអើយពួកនេះវើយបានកូនពីរនេះបាទនឹងនិយាយអាម៉េចដូចកងមុខកងក្រោយអើយថ្ងៃលូចាខ្ញុំនៅឈ្នះខ្ញុំនៅចេះចេះចេះឲ្យបង្ហាត់ឲ្យប្រហែលថ្ងៃអាទៅលេងឈ្នះគេអីគេរស់សិតតែបកកែបកែបកែស្ដាច់លេងអុកសត់អ្នកខ្លាំងខ្លាំងជំរឿទូទាំងខែទូទាំងប្រទេសឲ្យកូនរៀនអើយព្រោះអញ្ចឹងមិនអាចខំប្រឹងលើកមុខលើកមាត់តកូលក្រូចអុកល្បីល្បីគេនៅសៀមរាបហ៎សិតកំពូកំពូនៅស្អាអីនោះអីអញមិនតាំងស្គាល់កាឡាអុកមិនផងហើយចង់រៀនបកែម្ដងសារតែអង្គរក៏បកែដែរមើលលើលើខ្លាំងឡើយអាណាចាញ់នៅផ្ទះអាណាឆ្នះទៅហើយបញ្ញាប់អុកអីមិនទាន់រៀបផងហ្នឹងស្មានណាបានអុកតោះចូលហើយបើអីរៀនដល់ស្មានណារៀបអរិយអញគេប្រកួតច្រើនណាស់អើយហើយប៉ណាំងគោប៉ណាំងសិនហើយស្មានណារៀបអញនិយាយដៃនិយាយផងរៀបផងទៅគេតាំងពីពណ៌ផលិតផលក្នុងស្រុកអាហ្នឹងយើងមានស្នាដៃអាចទៅរួចហើយលេងអើឯងមើលថាឆ្លងឆ្នាំហ្នឹងទៅលេងកន្លែងវាមានឈ្នះឈ្នះហើយគេលេងហ្នឹងសិល្បៈច្រើនណាស់មានហួសមកវត្តភ្នំវត្តអីអើអើឯងចែករៀបយឺតវាគ្រិនអូយអញអត់ចង្ឃឹមហ៎ហ្មងអាចឹងអើឯងអ្នកគេលេងអុកគេកំណត់គេអ្នកប្រាជ្ញគេបកែដឹងកលាដើរកលាអីហើយឯងចាអញមិននេះនិយាយអត់រៀបអានេះនឹងមិនវាទេឈ្មោះតាឆ្រែសោះហ្នឹងតែចាអញនឹងមិនពូជអ្នកប្រាជ្ញមួយថ្ងៃមួយអាចដើរនិយាយដើមគេហ្នឹងយកអានេះដាក់ឡៃណាអើយអូយអានេះហើយអញថាបង្ហាត់ឯងប្រហែលថ្ងៃចេះនេះអានេះអត់បុកសោះអាព្រមជួយបុកអានោះចង់បុកចង់បាសជើងតែចូលមកចូលឡាងាយវាសល់មួយឪវាពីមិនដែរម៉ែអាណារែកសេះ3អានេះសេះមួយឪអូអានេះសេះអញទុកស្ងោតើមើលមើលប្រាប់របៀបដើរតិចមើលលោកម្ចាស់ហើយដើមចែមិនចូលនោះមកអីគេអញចោះត្រីអញ
ឯងមិនអញចោះត្រីឯងមិនយកមិនយកមិនយកផ្លែសាទូចហ្នឹងពួកយកត្រីទៅនេះអើអឺហើយស្អីគេចុយគេអាយីមកមកអញស្គាល់អញយីមិនមកអញលេងមកអើយឲ្យពីដល់វាខ្ញុំមិនឯងឯងចូលទូកទូកហ៎ត្រីមកឯងចូលទូកទូកអឺអាណាមួយទូកអូយអូយអាណាវិញលើទូកហើយអញហើយនេះហ่ะអើអើឯដូចមែនណានេះមិនមែនទូកណាអញចូលទូកហើយឯងចូលទូកអញបណ្ដៅហើយកុំចេះដើរដើរគិតសិនណាតែចង់ឈ្នះគេណាខ្ញុំគិតឲ្យហើយហើយអារឿងអុកហ្នឹងអាប្រែបើលេងឲ្យចង់លេងឯងចូលទូកអញយកមងដាក់ទូកឯងមួយនេះចូលមើលដាក់ណាអុកអុកមានមងណាហីសឹកកាត់ទៀតសិនល្មត់ទៅអើឯនេះចែដីចែដីឡើងចែដីមកហើយលេងហេឡើងចែដីមកឡើងចូលចូលឡើងចែកដីមកដីហើយឡើងចែកដីអាចដាក់ធៀតឲ្យអើអីគេយីគេយីអើឡើងទៀតមកឡើងធៀតឲ្យបានធៀតឲ្យណាដាក់បើឲ្យនៅរស់នេះអីអានេះឬក្រុមសបាយតាអីលេងអុកឲ្យធ្វើកំដៅមើលអឺតាលេងអុកតែដើរចាញ់គេណាអាហ៊ានស៊ីធៀតអូតាអញស៊ីទៀតធៀតតាឯងចូលនេះបងនេះលេងសើចមែនអាចគិតឲ្យលើហើយហើយគិតទៅមើលអញចូលឡើងសេះនេះឡើងសេះហាអឺសេះហាអញសេះអញចូលក្នុងបថៅមកអើក្នុងបថៅមកវាយសេះនេះអើសេះអញសេះញីសេះហើយសេះឈ្មោះអញប្រឹងឲ្យពិបត្តបិញបិញគេខ្មាស់ប៉ណ្ដឹងស៊ីសេះហើយមួយចូលតែគេទេអើណាលេងអុកប៉ណ្ដឹងស៊ីសេះណាហីសេះវាសេះឈ្មោះសេះសេះញីអានេះឲ្យគេឲ្យអ្ហ៎អីគេអានឹងតោដប់តែហើយឡើយសួរខំប្រឹងលេងនឹងលេងដើម្បីអីគេទៅលេងឈ្នះទៅលេងនៅណាលេងដើម្បីទៅប្រឡងប្រជែងគ្នាណាអូយមិនឈ្នះគេទេអូ29 30គឺសុទ្ធតែជំរឹះខ្លាំងខ្លាំងតំណាងខែតំណាងស្រុកគាត់ចឹងអឺអូអញទៅណានេះអីអូយមិនណាឈ្នះណាចាញ់ហ្នឹងខ្ញុំពងបង្ហាត់កូនទៅប្រឡងប្រជែងគេហ្នឹងណាទីពួកអញមានទៅលេងឆ្លងឆ្នាំដល់ទៅទៅអស់ហើយហើយត្រៀមមកហើយអញ្ចឹងត្រៀមមកហើយខ្លាច់គីឡូផ្លិចទីតាំងខ្ញុំសង្ស័យឆ្នាំហ្នឹងអុកពៀនអុកបានខ្ញុំខ្ញុំដើរបាន3កាឡាមិញហ្នឹងមកប្រាប់ខ្លាច់គីឡូផ្លិចទីតាំងទៅអត់ទេទៅទៅអូឥឡូវយើងដើរបួលបងប្អូនទាំងអស់គ្នាអញ្ចឹងតោះណែបងប្អូនកំភ្លេចថ្ងៃ29 30ណែ31ណែយើងឆ្លងឆ្នាំសកលនៅនេះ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 កន្លែងវាមានឈ្នះបាទនឹងបងប្អូនទៅចូលរួមទាំងអស់គ្នាបងប្អូនណាបាទតើយើងទៅទាំងអស់គ្នាដើម្បីជួបជុំបងប្អូនខ្មែរយើងសប្បាយជុំគ្នាបាទ